ានឃើញបានយល់ចង់ស្គាល់ភ័ក្ត្រារីកស្រស់ដូចផ្កាឈ្មោះថារំដួលសុរិនចិនតាចំបែងធ្លាប់កេងសុបិនប្រហើរតែក្លិនសុរិនភពស្នេហ៍កវីអារម្មណ៍លងលង់ឆ្លក់នឹងសំរោះសោភ័ណ្ឌសំផន់ល្អស្រងគួរឲ្យបែតីដូចកាក្រពុំកំពុំពេញវ័យនៅក្នុងលោកីរកស្រីមកទឹមពុំបានកាមានស្រទាប់ដោះជាប់នឹងមេឃរំដួលចំឡែកលោកផ្លែកក្រអូបរកគ្មានរំដួលសរិនល្អពោះក្តីស្មារប្រសិនបេះបាននោះប្រានព្រៀមអង្ទុកខាត្រៀមកេងមកមើបង្ហើចិត្តស្មោះជាតិនិញរៀមរងក៏ព្រមរសជាតិបុផារំដួលសរិនសូមទៀនមេតាជួយប្រោះសង្ខាចិន្តាដែលបងប្រឹងស្ម័គ្រស្រទាប់ដោះជាប់នឹងមេឃរំដួលចំឡែកលោកផ្លែកក្រអូបរកគ្មានរំដួលសរិនល្អពោះក្តីស្មារប្រសិនបេះបាននោះប្រានព្រៀមអង្ទុកខារៀមកេងមកមើបង្ហើចិត្តស្មោះជាតិនិញរៀមរងក៏ព្រមរសជាតិបុផារំដួលសរិនសូមទៀនមេត្តាជួយប្រោះសង្ខាចិន្តាដែលបងប្រឹងស្ម័គ្រ